ប្រិយមិត្តទូទស្សនិកជនជាទីមេត្រីស្វាគមន៍មកកានិតិសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងតារាសម្ដែងយ៉ែមសំអូននិងសុដានីតាបានដឹកដៃគ្នាទៅផ្សព្វផ្សាយវប្បធម៌ខ្មែរនៅកូរ៉េក្រោយពីល្បីថាមានទំនាក់ទំនងស្នេហាលួចលាក់បាននិយាយពីឈ្មោះរបស់តារាសម្ដែងប្រុសស្រីពីររូបគឺពោះម៉ាយរុកសង្ហាយ៉ែមសំអូននិងកញ្ញាសូដានីតាហាក់មានទស្សនិកជនស្គាល់ច្រើនក្រោយពីអ្នកទាំងពីរបានលេចនៅរឿងអាស្រូវថាកំពុងបង្កាត់ភ្លើងស្នេហ៍ជាមួយគ្នាពាក់ព័ន្ធទៅនឹងរឿងនេះទោះបីជាអ្នកទាំងពីរបានចេញមុខបដិសេធក្តីក៏ហាក់មិនរសាត់ឆ្ងាយពីមាត់ចាប់មាត់ប្រៀបនោះឡើយផ្ទុយទៅវិញដៃគូសិល្បៈមួយគូនេះរឹតតែបង្ហាញភាពស្និទ្ធស្នាលនឹងគ្នានៅក្នុងការងារសិល្បៈខណៈដែលថ្មីៗនេះសូដានីតាបានបង្ហើបថានាងនិងដៃគូលោកយ៉ែមសំអូននឹងទៅផ្សព្វផ្សាយវប្បធម៌ខ្មែរនៅទឹកដីប្រទេសកូរ៉េនៅក្នុងពេលឆាប់ៗខាងមុខនេះជាការកត់សម្គាល់ធ្វើឡើងបន្ទាប់ពីតារាសម្ដែងរឿងខ្ពស់ស្រឡះកញ្ញាសូដានីតាបញ្ចេញសារលើបណ្ដាញសង្គមយ៉ាងដូចនេះថាចាំជួបគ្នាទាំងអស់បងប្អូននៅប្រទេសកូរ៉េសូមជួយគាំទ្រយើងខ្ញុំទាំងពីរនាក់ផងបងប្អូនយើងខ្ញុំទាំងពីរនាក់គឺទៅតំណាងនៅក្នុងនាមតំណាងប្រទេសកម្ពុជាផ្សព្វផ្សាយវប្បធម៌របស់ប្រទេសកម្ពុជាយើងតារាសម្ដែងស្រីសូដានីតានិងលោកយ៉ែមសំអូនហាក់ដូចជានៅតែឡើងកោតខ្ពស់នៅក្នុងវិថីសិល្បៈខ្លាំងមិនចាញ់តារាស្រកក្រោយនោះទេមូលហេតុដែលគេលើកឡើងបែបនេះគឺបន្ទាប់ពីសូដានីតាតើបតែត្រឡប់មកពីសម្ដែងនៅក្រៅប្រទេសរីឯលោកយ៉ែមសំអូនបានកាន់តំណែងជាតួសម្ដែងឲ្យរឿងភាគខ្មែរជាច្រើនរឿងជាពិសេសតួឪពុកនៅក្នុងរឿងផ្កាថ្មតែម្ដងយ៉ាងណាមិញជាមួយនឹងការចាប់ដៃគូគ្នាពីសំណាក់លោកយ៉ែមសំអូននិងសូដានីតាត្រៀមទៅសម្ដែងនៅប្រទេសកូរ៉េតំណាងឲ្យប្រទេសកម្ពុជាដើម្បីធ្វើការផ្សព្វផ្សាយវប្បធម៌ខ្មែរនៅពេលនេះគឺមានបងប្អូនខ្មែរជាច្រើនកំពុងរង់ចាំមើលការសម្ដែងរបស់អ្នកទាំងពីរជាពិសេសបងប្អូនខ្មែរដែលកំពុងរស់នៅនិងធ្វើការងារនៅក្នុងប្រទេសកូរ៉េផងដែរ